ឡើងលេខឆាអន្តរជាតិបានជោគជ័យអ្នកជំនាញផាត់មុខបានកំណត់យកទីទីមួយតារាសម្ដែងភាពស្អាតមកពីជំនាញសម្រាប់សហការអភិវឌ្ឍជាមួយរោងចក្រអន្តរជាតិយ៉ាងមានជំនាញការអភិវឌ្ឍលំដាប់លំដោយផលិតយ៉ាងម៉ត់ចត់ឲ្យអ្នកស្អាតចាំទុកជាលេខលាយ៉ាងមានបទពិសោធន៍ផាត់មុខ18ឆ្នាំអ្នកតបតាញម៉ូដអន្តរជាតិបទពិសោធន៍ការបង្ហាញម៉ូដនៅប៉ារីសការបង្ហាញម៉ូដនៅយូយ៉កការបង្ហាញម៉ូដនៅស៊ីរីការបង្ហាញម៉ូដន